េះអំពីការដំឡើង fan នៅក្នុងfan របស់យើងដោយ fan របស់ខ្ញុំគឺខ្ញុំអត់មានដង្ហើមអីទេខ្ញុំអត់តន់បានដង្ហើមហើយឥឡូវនេះចង់ធ្វើការបន្ថែមដង្ហើមនៅក្នុងនឹងដើម្បីឲ្យវាបើកកម្ដៅចេញពីម៉ាស៊ីនកុំឲ្យប្រសិទ្ធភាពរបស់យើងមានកម្ដៅខ្លាំងហើយដោយខេសនេះគឺជាប្រភេទខេស Ivo T20 គឺជា